ពីមុននេះចិត្តដាក់អាដើមណាំដូងខ្ពស់ខ្ពស់អញ្ចឹងនេះឃើញអត់ហ្នឹងហើយផ្លែវានៅអ៊ូចលើបណ្ណាបេះផឹកគឺគេចិត្តចិត្តហូបទឹកដូងដែរប៉ុន្តែវាខ្ពស់ពេកហ្នឹងហើយអ្នកនេះដែរដឹងអត់គល់របស់វាគឺថាបើសិនជាយើងចាក់ដីហ្នឹងហើយចាក់ដីពី3គោយន្តទៅធ្វើឲ្យ fly វាកាន់តែច្រើនហើយទឹកវាកាន់តែផ្អែមអញ្ចឹងហ្នឹងហើយហើយមួយទៀតអ្នកនរគ្នាដឹងអត់គេថាដើមដូងនៅពេលដែលយើងដាំហើយអត់មានមនុស្សនៅអត់មានផ្លែទេដើមហ្នឹងបាទអត់មានផ្លែទេតើមានមនុស្សអត់មានផ្លែហ្នឹងហើយខ្ញុំតែមិនដឹងដែរដឹងថាជាចូល5ឆ្នាំហើយបាទអញ្ចឹងឥឡូវនេះគឺយើងកុំដាំពុះពុះពេកអត់ល្អទេយើងដាំទីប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 អីទៅស្រូបបេះហ្នឹងហើយគេហៅដូងទឿហ្នឹងហើយអ្នកគ្នានោះមើលនោះសាក់ផ្លែអានោះអីនោះ1 2 3ខាងក្រោយក៏មានដែរកាប់ចោលបាត់ហើយសាក់ពុះពុះពេកសួរមានអ្នកផឹកអត់មានកំតាមានអ្នកបេះហ្នឹងហើយហើយកន្លែងក៏មូសច្រើនបាទសាក់ព្រៃនេះមូសច្រើនមែនតើអ្នកនរគ្នាណាហ្នឹងហើយអញ្ចឹងដើមដូងយើងគួរតែដាំធ្វើម៉េចរៀងទៀបទៀបជាងមុនទៅកំណងពុះពេកចង់និយាយច្រើនដើមមកហត់ពេកភ្លេចអស់លីងភ្លេចតាមអឺអត់ទេអ្នកគ្នាមកលងទឹកឥឡូវយើងដើរទៅផ្ទះវិញអ្នកគ្នាមិនខ្ញុំដើរតាមទៅនោះទេហ្នឹងហើយណៃខែព្រោះជួចអីយយអីយយអឺក្រមតែតតដើមដូងទេដើរសាក់វៀងមកនេះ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 ហើយមុខច្រើនទៀតបាទធានយូរឯងហើយនិយាយច្រើនទី1ដើមមកហត់ទី2ហ្នឹងគឺថាអឺមុខវាច្រើនទៅវាភ្លេចដឹងនិយាយស្អីខ្លះទៀតហ្នឹងហើយអញ្ចឹងអ្វីដែលសំខាន់នោះគឺថានិយាយរឿងនេះចាស់វិញនិយាយរឿងស្អីគេរឿងសាវ៉ានេះចាស់មិនតាមមនុស្សប្រុសខ្លះគាត់មិនមែនគាត់សាវ៉ាទេគាត់ស្រឡាញ់មនុស្សស្រីពេលខ្លះស្រឡាញ់យ៉ាងយូរកន្លះខែអញ្ចឹងទៅគាត់ស្រឡាញ់មានអ្នកថ្មីអញ្ចឹងទៅអានេះមិនមែនជាទម្លាប់គាត់ទេអានេះវាដូចជាធម្មជាតិហ្មងហ្នឹងហើយហើយអ្នកខ្លះស្រឡាញ់មួយស្មោះមួយរហូតអញ្ចឹងទៅអ្នកខ្លះស្រឡាញ់មួយស្មោះមួយតែស្រឡាញ់ច្រើនគ្នានៅក្នុងពេលតែមួយហ្នឹងហើយអញ្ចឹងទាំងបទពិសោធន៍ខ្ញុំសប្តាហ៍ថ្ងៃហ្នឹងមកកន្លងមកជិត20ឆ្នាំខ្ញុំយល់ច្រើនពីស្នេហាអញ្ចឹងណាបាទហើយនិយាយទៅយើងមាន page តកតងនឹងនិយាយអំពីគ្រួសារស្ថានភាពផ្សេងផ្សេងយើងមាន page ហ្នឹងហើយឥឡូវខាននិយាយចូល2ឆ្នាំហើយខាននិយាយដោយសារយើង focus លើវីដេអូនេះហើយធ្វើផ្សេងទៀតហើយនៅតែនិយាយជាមួយខ្ញុំអឺខ្ញុំរកលុយបានសិនបាទខ្ញុំរកលុយពីបណ្ដាញសង្គមសិនខ្ញុំទៅនិយាយទៀតយើងមានពេលឆ្លៀតទៅឥឡូវក៏យើងមានដែរក៏តែយើងតាក់ទងនឹងការ send វីដេអូនោះរៀងយូរបាទអ៊ីនធឺណិតយើងវារៀងសោយអញ្ចឹងនៅពេលដែលដាក់វីដេអូទៅរៀងយូរអញ្ចឹងនេះវាប៉ះពាល់ទៅដល់វាយឺតអាផ្សេងផ្សេងទៀតបើយើងធ្វើតែមួយនេះយើងអង្គុយចាំវាស្រួលណាហ្នឹងហើយនិយាយរឿងអីណាកសិកម្មធម្មជាតិដំឡំផ្លែឈើឬនិយាយរឿងស្នេហាព្រានារីអត់យល់ដែរមកបាទម្ទេសយើងអូចាំថតផ្ទះក្រោយហ្នឹង